ខូចមួយចំនួនច្រើនណាស់ទី5តាឆ្កួយស្រាផ្សេងៗមកអួតថាជាស្រារបស់ខ្លួនជាស្រារវីស្គីចេញថ្មីបាទអញ្ចឹងសូមមកលោកលោកស្រីអ្នកកញ្ញាបាទមើលឲ្យច្បាស់ទាំងអស់គ្នាបាទរីកទស្សនាជាមួយនឹងគូឯកបាទប្រចាំសប្តាហ៍បាទគឺកឡាករមង្គលក្រុមលួនសកេងបាទមង្គលគីវផលសុផាតបាទប្រភេទទម្ងន់67គីឡូក្រាមបាទលោកអ្នកកណ្ដាលនៃការប្រកួតកលោកយមសកុមបាទតតស្ដាំមួយមួយសុខេងបាទធាក់ឆ្វេងសងវិញសុផាតបាទកំពុងកពោប៉ិនគ្នាបាទប្រមាណ7សុខេងសុផាតប្រមាណ68បាទខុសគ្នាបន្តិចបាទម៉ូតសក់សុផាតលយទៅតាបាទដោយកលាកាកោចឹងស្អាតស្អាតបាទអត់ទៅបាទយ៉ាងមិនចេះបាទរីទស្សនានៃការប្រកួតជាបន្តបាទបង្គោលក្រហមលួនសុខេងបាទបង្គោលខៀវផលសុផាតសុខេងអ្នកនៅកំពង់ចាមបាទចំណែកឯសុផាតវិញកំពង់ចាមដូចគ្នាបាទជិតគ្នាដែរមួយស្រុកសៃសន្ធោមួយស្រុកព្រៃឈើបាទមិនធ្វើអីទេបាទម៉ាត់ស្ដាំសុផាតបាទកលោធួននេះវាយមួយដៃមួយដៃមួយជើងមួយជើងអស់ចារបស់គេដែរបាទតាត់ស្ដាំសុខេងបាទតាត់ឆ្វេងសងមកសុផាតបាទម៉ាត់ពោះមួយបាទសុខេងសុផាតសងវិញបាទលោកញ៉ាកដានៃការប្រកួតបាទកលោកយឹមសខំបាទរីរីទស្សនាជាបន្តបាទតាត់ស្ដាំសុខេសុផាតាត់សងបាទយ៉ាងម៉េចចេះ1 2 3 បាក់ដៃឲ្យដឹង4 5 6 បាទមកជើងមិនខ្លាំងដែរបាទបោះសុផាត89តាមមើលទៅដូចជាអាចទេបាទបកគោក្រហមមកសុខេងបាទបាយប្លក់តៃបាត់ហើយបាទជើងមករបស់សុផាតបាទជាតបមកថឹងតែម្ដងបាទជើងស្ដាំបាទគូឯកបាទប្រចាំសប្តាហ៍នេះវាបានធ្វើមកទឹកទី1បាទកម្លាំងជើងរបស់សុផាតបាទមកជើងធ្វើឲ្យសខេងបាទបាត់បង់ចោលនៃការប្រកួតបាទផ្លាត់ដៃបាត់ហើយស្រួលបង្គោលខៀវផលសុផាតបាទបង្គោលខៀវផលសុផាតបាទឈ្នះបង្គោលក្រហមបាទលោកសខេងក្នុងទឹកទី1